ជាមួយការតាំងចិត្តខិតខំប្រឹងប្រែងនិងស្រាវជ្រាវដើម្បីកសាងផលិតផលប្រកបដោយគុណភាពនិងសមត្ថភាពប្រកួតប្រជែងនៅលើទីផ្សារក្នុងស្រុកនិងអន្តរជាតិយើងសម្រេចបានស្នាដៃផលិតផលបំពង់ទីភ្ជាប់សម្រាប់ការងារទឹកភ្លើងក្នុងគម្រោងសំណង់ចំការនិងទឹកស្អាតជារោងចក្រផលិតនិងផ្គត់ផ្គង់ក្នុងស្រុកដំបូងគេដែលដាក់ផ្លាកផលិតផលនៃប្រទេសកម្ពុជាយើងបានចូលរួមចំណែកបង្កើតនិងផ្ដល់ឱកាសការងារដល់ប្រជាពលរដ្ឋលើកស្ទួយការវិនិយោគក្នុងស្រុកនិងគ្រប់គ្រងដល់កំណើនសេដ្ឋកិច្ចជាតិក្រុមហ៊ុន UB Pipe បានចូលរួមជាសមាជិកសមាគមអ្នកផ្គត់ផ្គង់ទឹកស្អាតកម្ពុជានិងបានចូលរួមកិច្ចប្រជុំថ្នាក់តំបន់នៅតាមបណ្ដាខេត្តជាមួយសមាជិកនិងក្រុមហ៊ុនអ្នកផ្គត់ផ្គង់សម្ភារៈដើម្បីសិក្សាពិភាក្សានិងពិគ្រោះយោបល់អំពីគម្រោងសេវាកម្មផលិតផល និងហិរញ្ញប្បទានជាផ្នែកនៃការអនុវត្តគម្រោងទឹកស្អាតសម្រាប់ប្រជាពលរដ្ឋទូទាំងប្រទេសក្រុមហ៊ុន UB Pipe ផ្ដោតលើគុណភាពនិងគុណតម្លៃ។